ចុះអឯងមកដល់ហើយអឯងនេះមិនចិត្តតារបស់ជ្រុងជ្រុងចឹងហើយដៃជើងឯងជ្រុងជ្រុងដែរមានរឿងអីកើតឡើងហ្នឹងមិនក៏ឯងជ្រុងចឹងអញ្ចឹងគេហៅថាម៉ាញ់ក្រាអាកងោលម៉ាមន់ឆ្លើយអាហ៊ានហៅអញកងោលផងអាមន់ឲ្យឆ្លើយមែនគ្មានម៉ែបដាឥឡូវនឹងត្រូវទៅណែអ៊ូឈប់នៅនោះមានភូមិមួយសួស្តីបងសម្រាប់ច្រងនៅនេះមានអីស៊ីឯងបងខ្ញុំហៅអីស៊ីអត់មានទេខ្ញុំឃ្លានខ្លាំងហើយបងឯងមានចំណីអាហារឯងខ្ញុំចែកចោលទេបងខ្ញុំឃ្លានខ្លាំងហ៎បងយើងមានក៏ប៉ុន្តែយើងត្រូវចូលផ្ទះយើងដើម្បីយកចំណីអាហារឲ្យឯងតែយើងមានបញ្ហាមួយឯងមកជួយយើងនៅផ្ទះយើងតិចមកនេះផ្ទះយើងគឺមានជាប់អាស៊ុំប៊ីតែឯងអាចជួយសម្លាប់វាបានដែរទេព្រោះយើងអត់អាចសម្លាប់វាបានទេវាយើងខ្លាចវាខ្លាំងណាស់បងសម្លាប់វាបានយើងនឹងឲ្យចលងឯងស៊ីតែ zombie នឹងមួយដែរស៊ីភុយចាតែគេបើកទ្វារមិនញ៉ៃញ៉ៃបើកទ្វារយកមកអា zombie ងាប់ហើយផ្ទះខ្ញុំហេតុអីក៏លោកឯងកុំតិចតែខ្ញុំចង់ចាំថ្ងៃខ្ញុំបានអីនៅទៀតបើលោកឯងកុំតិចតែខ្ញុំចាំខ្ញុំសុំទោសផងលោកតែលោកឯងខ្ញុំនឹងគេបើកទ្វារយ៉ាងម៉េចចាំវាយយកមកអើបើកទ្វារបានចាំបាច់វាយកុំតិចតែយើងឥឡូវអញ្ចឹងយើងគ្មេឯងស៊ីទៅឯងតទៅជួយវាយគេជាមួយនឹងយើងដើម្បីឲ្យយើងបានយករបស់ពីគេស៊ីនោះគឺជាសត្រូវនោះគឺជាផ្ទះវាឯងអាចទៅជួយវាយផ្ទះវាបន្តិចបានទេដើម្បីយើងយកចំណីអាហារឲ្យឯងស៊ីបាយមិនបានវាយវាឆ្ងាស់ទេយើងអត់មានអីអីស៊ីទេហើយតវាយវាយកចំណី5ស៊ីមកបាយអាពួកអស់នេះហ្នឹងមែនអាពួកអាតែនៅក្នុងតែនេះអាពួកបាយអាដុំម៉ែបាញ់ព្រួយអីឈឺអានេះអីអានេះបាញ់ព្រួយដែរមើលចាំតិចមកញ៉ៃញ៉ៃអានេះអឺងាប់ហើយម៉េមានស្ត្រៃហើយម៉េជួយអីមកពីណាបងយកអាពួកអានេះស៊ីភុយហ្នឹងតែតែមែនដើរវាយអាពួកអានេះវាយអត់ពេលអត់ប្រយោជន៍ចុយអានោះវាយគ្នាអញតាមតិចងាប់បាត់អញរត់ទៅហើយចុយអាប៉ែឯងខ្លាំងម៉េចវាយគេកំតិចដល់ខ្ទេចងាប់អស់មកអើបើឯងខ្លាំងចឹងយើងមានការងារឲ្យឯងធ្វើមួយទៀតឯងទៅវាយបីសាច់មួយនៅក្នុងកន្លែងឋានរួចជាមួយយើងអញ្ចឹងឯងទៅវាយបីសាច់ជាមួយយើងយើងមានបីសាច់មួយដែលត្រូវឲ្យឯងវាយមកដើរតាមយើងមកអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើងចូលទៅវាយបីសាច់ហ្នឹងអញ្ចឹងឯងត្រូវត្រៀមខ្លួនវាមិនមែនស្រួលទេឯងបាត់បង់ជីវិតបាទអីទេមិនភ័យខ្ញុំខ្លាចងាប់ទេឥឡូវយើងទៅនឹងហ្មងទៅអូអញ្ចឹងយើងរៀបចំខ្លួនទៅហើយនេះយើងមកដល់ហើយនេះគឺជាបន្ទាយពួកវាឯងត្រូវវាយបិសាចពណ៌នេះដោយសារយើងខ្លាចពួកវាខ្លាំងណាស់ឯងសម្រាប់វាចោលអស់ទៅតែបងខ្ញុំឃ្លានណាបងខ្ញុំអត់អីស៊ីហ្នឹងយកតរងស៊ីសិនហ្នឹងអូយកកូនច្រាមបងខ្ញុំឃ្លានចង់ងាប់ហ្នឹងមើលអាពួកហ្នឹងអាខ្មៅឯងងាប់មួយឯងមកទៅអីអាជ្រូកអានោះឯងមើលស្អីអានោះឯងមើលស្អីឯងមើលស្អីឯងមើលស្អីឯងវាយឯងមួយឡើយនៅស្ងៀមអាម៉ៃវាយទៅលះខ្លែងម៉េពូវាមកហើយអាមួយនោះខ្លាំងអាម៉ែជួយពូខ្ញុំបងម៉េហើយរត់ទៅប្រាប់ម៉េហើយរត់ទៅប្រាប់ម៉េឯងហ្នឹងម៉េមែនងាប់អាម៉េគេដូចអាចចៃអាវាយមិនតិចងាប់បាត់វ៉ាវឯងពិតជាខ្លាំងមែនយើងមិនជឿថាឯងខ្លាំងដល់ណាហ្នឹងទេតែអរគុណច្រើនដែលបានសម្លាប់វាឥឡូវពេលនេះយើងអាចធ្វើរបបមួយបានហើយឯងមកតាមយើងមកយើងនឹងបង្ហាញឯងថាវាគឺជាអ្វីនេះគឺជាកន្លែងដែលយើងសង់អេមរ៉ាល់ពេលណាយើងវាយឆ្ងាប់វាបានយើងនឹងបានដងមួយនេះមួយដើម្បីបញ្ជាក់ថាពួកយើងមានដីសុខហើយក៏ប៉ុន្តែនៅមានមេធំមួយទៀតដែលយើងត្រូវសម្លាប់នៅក្នុងហ្គេមនេះតែឯងអាចជួយយើងបានដែរទេមេនឹងគឺគួរឲ្យខ្លាចមែនទែននេះគឺជាកន្លែងដែលមេធំដែលឯងត្រូវវាយក៏ប៉ុន្តែយើងត្រូវសង់កន្លែងនេះដើម្បីទៅវាយកន្លែងមេកដុំឆែកធ្លាក់បោះយកអើកន្លែងនឹងគឺជាកន្លែងដែលមេធំជាងគេអញ្ចឹងយើងត្រូវការរៀបចំខ្លួនដើម្បីទៅតែឯងហ៊ានលះបង់ជីវិតឯងទៅវាយមេនឹងដែរទេអាយកូទេមេហ្នឹងអ្វីតិចមកល្អហើយអញ្ចឹងយើងនឹងរៀបចំឲ្យឯងឥឡូវនេះមួយអូខេយើងដាក់ឡៃនេះជិតគ្រប់ហើយនេះឆ្លាក់ចូលដល់ហើយងប់ចាំមែនហើយអហើយតោះយើងមកទៅមកលោចូលទៅក្នុងហ្នឹងមកទៅយើងលោចូលទៅគឺយើងទៅដែរលោទៅមុនទៅវើយបាយបាយនេះយើងមកដល់កន្លែងមេនៀកហ្នឹងហើយគឺជាមេដែលធំជាងគេនៅក្នុងហ្គេមមួយហ្នឹងអញ្ចឹងបើឯងអាចសម្លាប់មេបីសាច់ហ្នឹងគឺភូមិយើងអញ្ចឹងពួកយើងនឹងមានក្តីសុខបើឯងសម្លាប់មេហ្នឹងអញ្ចឹងឯងជួយសម្លាប់វាបន្តិចបានទេមិនអីទេចាំខ្ញុំសម្លាប់វាអាពួកអាខ្មៅអស់នេះខ្ញុំត្រូវវាយហើយអាពួកឯងប្រែតមែនអាពួកនេះអាពួកឯងងល់វាយមិនដាច់ងំអូចំអីនេះអីនេះគូស្អាតទុកវាចោលសិនលេងមួយពួកអាខ្មៅខ្មៅអស់នេះតិចសិនអាពួកអាខ្មៅខ្មៅសប្បាយលេងដែរនេះអេពួកអាខ្មៅមកនេះអេអាប្រែតអឺងប់ឯងមួយអឺវាយឯងមួយទៀតអឺតោះអាមួយដាក់មួយដៃងោះអើចាំនៀកចោះមកមកវាយតែម្ដងងោះអានេះហ្នឹងមិនស្រួលអានេះខ្លាំងអត់ទេមើលទៅដូចខ្លាំងអាប្រែតឯងមកទៅអីអាប្រែតអូនោះខ្មែវាមកឯងអើម៉ាខ្មែខ្លាំងដល់អមរិតណាងាប់អាបោះតែអាចចំបោះដាក់ពីលើក៏ងាប់ដែរមេអីនេះ
វ៉ាវឯងពិតជាវាយវាឆ្ងាញ់មែនអូឯងពិតជាខ្លាំងមែនយើងមិនសឹងមិនជឿអូខេលោយមែនតែនយើងយកពងវាធ្វើជាពានរង្វាន់អូខេលោយមែនតែនតោះយើងចាប់ការងារយេទៅតែវិញអរគុណច្រើនដែលអបាយបានជួយយើងយើងពិតជាសប្បាយចិត្តមែនតើឯងបានសម្លាប់មេដែលធំជាងគេនៅក្នុងហ្គេមមួយនេះយើងបានពងវាហើយយេអរគុណច្រើនដែលឯងបានជួយយើងមកកន្លងអនេះក៏ប៉ុន្តែយើងភ្លេចប្រាប់ឯងថានៅមានបីសាយមួយទៀតដែលវាខ្លាំងមែនតើដែលយើងគ្មានអាណាឯងវាយសម្លាប់វាបានទេតែឯងអាចជួយយើងបានទេអូយមិនបាច់ភ័យទេអាណាគេក៏ខ្ញុំវាយដែរល្អហើយចឹងចឹងទៅជាមួយយើងបន្តិចមកនេះគឺយើងបានមកដល់កន្លែងដែលគ្រោះថ្នាក់ជាងគេហើយចុងបីសាយមួយនេះគឺវាគួរឲ្យខ្លាចជាងមេដែលឯងធ្លាប់វាយនឹងប្រមាណដងគឺវាខ្លាំងមែនតើគឺអាមួយហ្នឹងគឺមានធំហ៎អាកូនទេអាហ្នឹងវាយមកបន្តិចមកតែចឹងបើឯងមានអំណួតទឹកចិត្តលើខ្លួនឯងឯងការពារយើងផងយើងនឹងទៅលួចរបស់ពួកវាហើយឯងការពារកុំឲ្យយើងងាប់យើងសូមអង្វរឯងការពារយើងផងព្រោះអាមួយនេះគឺវាខ្លាំងខ្លាំងណាស់បើឯងមិនការពារយើងទេយើងងាប់បាទចាំការពារនេះយើងចូលលួចឆេះវាហើយអូនេះឯងជួយមើលពីក្រោយផងយើងផងអូយលួចបោះវាតិចសិនវាប្រយ័ត្នវាអានោះវាអាចកើតមកគ្រប់ពេលអូយស្រ័យបដ ாய் អញអូយរត់សិនហើយអញអូអត់អីអូនេះឆាននេះមួយទៀតអូខេអូអូស្រ័យតែបើកឆាននេះមួយសិនអូខេអូរបស់គ្រប់គ្រាន់ច្រើនណាអូយតោះយើងកុំនៅនឹងយូរពេកយើងប្រញាប់ឡើងអើដើរលោលតិចសិនអញអូយយើងជួយចាប់អញស្អីគេនឹងអញគួរអូស្រ័យបដ ாய் ហើយណៃអូយកដោមកលុបអោយអញអូយស្លាប់អញរត់រត់អូយភ័យភ័យអាចកូរ៉េនេះចាំមើលតែម្ដាយងប់ទៅភ័យភ័យវ៉ាវយើងមិនសឹងជឿតែឯងអាចសម្លាប់បីសាច់គ្រប់យ៉ាងនៅក្នុងហ្គេមនេះមែនចឹងនេះយើងបានរៀបចំអាហារនៅក្នុងផ្ទះនឹងឲ្យឯងហើយហើយឯងអាចចូលទៅស្នាក់នៅហើយនឹងស៊ីលបាយនៅក្នុងនេះមិនតែនឹងអត់មានមកហូបអាហារចឹងអានិព្រឺមែនយើងបោកវាដើម្បីសម្លាប់វាទុកវានៅយូរមិនបានទេយើងអាចងប់ដល់យើងអាចបន្ទូឯងហើយជុំអានេះផ្ទុះខ្ទេចតែអស់មួយអានេះមិនងាប់ទៀតឯងធ្វើមកពីស្អីចុះមកឯងដឹងទីនធីអស់ហ្នឹងឯងយកមកអស់ប្រមាណនេះអាមួយនេះធ្វើអញក្តៅមែនអូអានេះបោកអញប្រើអូឯងហោះធ្វើបាបអញផងផ្ទះឯងមកភ្លៀងសិន